បើទឹកដាក់ក្នុងអាងបង្គន់បងប្អូនឥឡូវនេះទឹកហៀពេញណាពេញណីដោយសារតែភ្លេចបងប្អូនបាទដាក់បើទឹកដាក់បញ្ចូលហើយដើរចេញទៅធ្វើការងារផ្សេងបងប្អូនទៅធ្វើការងារផ្សេងឥឡូវនេះភ្លេចទឹកហៀអាងហើយហៀចេញមកក្រៅទៀតបងប្អូននេះហៀចេញដល់កន្លែងងូតទឹកងូតអីនេះបងប្អូនបាទគឺទឹកហៀពេញណាពេញណីតែម្ដងបងប្អូនបាទហៀចូលទៅផ្ទះបាយហើយចង់ហៀផ្ទះបាយចូលទៅក្នុងផ្ទះទៀតបងប្អូនបាទ បើទុកតែយូរបន្តិចបងប្អូនអាចនឹងហូរចូលកន្លែងបន្ទប់ដេកតែម្ដងបងប្អូនបាទបងប្អូនណាដែលធ្លាប់មានដូចខ្ញុំទេបងប្អូនបាទខ្ញុំនេះគឺធ្លាប់ច្រើនដងហើយបងប្អូនអើយបាទដល់ទឹកច្រើនអញ្ចឹងបងប្អូនកន្លែងហូរចេញទៅក្រៅគឺហូរអត់ទាន់តែម្ដងបងប្អូនទឹកយើងបូមទុកនោះវាកម្លាំងជាងកន្លែងហូរចេញតែម្ដងបងប្អូនបាទសំណាងហើយមកមើលទិនបងប្អូនកុំតែមើលទិនគឺចប់ប្រយទឹកជន់ក្នុងផ្ទះខ្លាចម្យ៉ាងទៀតបងប្អូននេះខ្លាចប៉ះពាល់ដល់ខ្សែភ្លើងសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នកុំដូចខ្ញុំ។